ពលរដ្ឋយកបំណុលទៅដោះបំណុលមាននិន្នាការច្រើនឡើងអ្នកជំនាញបារម្ភទោះម៉ាក្រូសេដ្ឋកិច្ចបង្ហាញថាស្ថានភាពមានលំនឹងហើយកំណើនសេដ្ឋកិច្ចនៅក្នុងស្ថានភាពវិជ្ជមានប៉ុន្តែពលរដ្ឋមួយចំនួនបានធ្លាក់ខ្លួនជាប់បំណុលកាន់តែធ្ងន់ក្រោយពេលខ្ចីលុយពីបុគ្គលឯកជនក្នុងអត្រាការប្រាក់ខ្ពស់ដើម្បីយកទៅសងបង់គ្រប់ចំនួនបង់ធនាគារប្រចាំខែហើយនាំឲ្យពួកគាត់កាន់តែច្រើនសម្រេចចិត្តដោះដូរទ្រព្យសម្បត្តិផ្សេងៗពលរដ្ឋម្នាក់រស់នៅក្នុងខេត្តកណ្ដាលដែលប្រាប់ត្រឹមតែឈ្មោះថាស៊ីណាតបានឲ្យដឹងថាចាប់តាំងពីអំឡុងវិបត្តិជំងឺ COVID-19 មកដល់ពេលនេះលោកសម្រេចចិត្តលក់ទ្រព្យសម្បត្តិផ្សេងៗដោះដូរដូចជាផ្ទះដើម្បីយកទៅសងធនាគារបុរសអាយុ50ឆ្នាំរូបនេះបន្តថាបច្ចុប្បន្នលោកនិងភរិយាប្រឹងប្រែងធ្វើការគ្រប់បែបយ៉ាងដើម្បីបានលុយសម្រាប់ចិញ្ចឹមជីវិតនិងផ្គត់ផ្គង់ការសិក្សារបស់កូនលោកនិងភរិយាជាប់បំណុលធនាគារចំនួន2កន្លែងផ្សេងៗគ្នាប៉ុន្តែមួយរយៈចុងក្រោយនេះលោកបានផ្អាកសងធនាគារដោយសារតែអស់លទ្ធភាពហើយសុខចិត្តដាក់លក់ផ្ទះសម្រាប់រស់នៅយកទៅសងបំណុលចាស់ចាស់វិញជាអតីតអាជីវករផ្សារកណ្ដាលរាជធានីភ្នំពេញម្នាក់បានឲ្យដឹងថាដោយសារតែវិបត្តិជំងឺ COVID-19 ឈានចូលមកដល់និងពេលថ្មីៗនេះស្ថានភាពនៃការលក់ដូរប្រចាំថ្ងៃកាន់តែថយចុះរូបគាត់បង្ខំចិត្តបិទតូបកាលពីខែមេសាទើបមិនមានលុយបង់ធនាគារអ្នកស្រីបន្តថាអាជីវករក្នុងផ្សារស្ទើរតែគ្រប់គ្នាលក់ដូរមិនដាច់នោះទេដូច្នេះហើយទើបមិនអាចទប់ទល់ថ្លៃឈ្នួលតូបបន្ថែមលើអីវ៉ាន់សម្រាប់លក់ប្រចាំថ្ងៃផងនោះអាជីវករក៏បានសម្រេចចិត្តបិទតូបជាបន្តបន្ទាប់អ្នកស្រីបានបន្តថាដោយសារតែរបរមិនសូវល្អអាជីវករខ្លះដែលជាប់បំណុលធនាគារមិនអាចទប់ទល់ជាមួយនឹងអត្រាការប្រាក់បានមានមួយចំនួនសម្រេចចិត្តខ្ចីប្រាក់ពីបុគ្គលឯកជនក្នុងអត្រាការប្រាក់ប្រមាណពី10ទៅ20%យកទៅសងប្រាក់ធនាគារអ្នកស្រីបញ្ជាក់ថានៅពេលដែលគាត់យកនៅធនាគារហើយពេលដែលរកមិនទាន់គាត់តែងតែយកពីបុគ្គលឯកជននិយាយទៅគឺថាគាត់អូសបន្លាយពីមួយកន្លែងទៅមួយកន្លែងទៀតហើយដល់ពេលប្រាក់ដើមនឹងនៅហើយបន្តបង់ការមិនគ្រប់ផងនោះដូច្នេះហើយធ្វើឲ្យពួកគាត់ជាប់ទាំងអស់ទាំងធនាគារនិងឯកជនក៏ជាប់ហើយសម្រាប់ឯកជនអត្រាការប្រាក់របស់គាត់ខ្ពស់មែនទែនលោកកាំងតុងងីអ្នកនាំពាក្យសមាគមមីក្រូហិរញ្ញវត្ថុកាលពីពេលថ្មីៗនេះបានឲ្យកម្មវិធីលុយនៃសារព័ត៌មានកោះសន្តិភាពដឹងថាទោះបីជាស្ថានភាពវិស័យមួយនេះនៅតែរក្សាបានស្ថានភាពធម្មតាតែឥណទានដែលមានហានិភ័យឬក៏ឥណទានដែលមានការសងយឺតលើសពី30ថ្ងៃកើនឡើងរហូតដល់8%ដែលកម្រិតមួយនេះមិនមានអ្វីគួរឲ្យភ្ញាក់ផ្អើលនោះទេបើគិតតាមស្ថានភាពសេដ្ឋកិច្ចបច្ចុប្បន្នអ្នកនាំពាក្យសមាគមបន្តថាសមាគមមីក្រូហិរញ្ញវត្ថុបានលើកទឹកចិត្តដល់អតិថិជនប្រជាពលរដ្ឋពិនិត្យមើលឡើងវិញនៅសុខុមាលភាពហិរញ្ញវត្ថុរបស់ខ្លួនគ្រួសារដើម្បីការពារកុំឲ្យមានបញ្ហានិងបញ្ហាហិរញ្ញវត្ថុរបស់ខ្លួនក្លាយទៅជាសម្ពាធមួយនៅក្នុងក្រុមគ្រួសារលោកកាំងតុងងីបន្ថែមថាប្រសិនបើមានបញ្ហាអីមួយកើតឡើងសូមទៅចែកជាមួយនឹងគ្រឹះស្ថានដល់ផ្ទាល់ដែលមានភាពស្មោះត្រង់និងមានភាពក្លាហានក្នុងការយកបញ្ហានឹងទៅជជែកជៀសវាងការងាកទៅប្រើបំណុលក្រៅផ្លូវការបំណុលអនឡាញអីជាដើមនឹងដែលមាន
ត្រាការប្រាក់ខ្ពស់ហួសហេតុមិនមានយន្តការច្បាស់លាស់ក្នុងការការពារអតិថិជនហើយជារឿយៗយើងឃើញថាបំណុលក្រៅផ្លូវការបំណុលក្រៅប្រព័ន្ធបំណុលអនឡាញនេះបង្កបញ្ហាច្រើនទៅដល់ប្រជាពលរដ្ឋនិងអតិថិជនខ្លួនឯងទេយោងតាមរបាយការណ៍ឆមាសទី1របស់ធនាគារជាតិនៃកម្ពុជាឲ្យដឹងថានៅក្នុងរយៈពេល6ខែដើមឆ្នាំនេះអនុបាតឥណទានមិនដំណើរការបន្តកើនឡើងដោយសារតែថមថយកំណើនឥណទាននិងការផ្ដល់ឥណទានដោយប្រុងប្រយ័ត្នរបស់គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុប៉ុន្តែបានធ្វើឲ្យសមវិធានធនគ្រប់គ្រាន់ដោយអនុបាតនេះបន្តស្ថិតនៅក្នុងកម្រិតអាចគ្រប់គ្រងបានក្នុងនោះវិស័យធនាគារស្ថិតនៅក្នុងកម្រិត 6.8% និងវិស័យមីក្រូហិរញ្ញវត្ថុមានកម្រិត 8.3%